សូមសម្រួមចិត្តអធិដ្ឋានជាមួយខ្ញុំអរគុណព្រះយេស៊ូវគ្រីស្ទអរគុណដែលព្រះអង្គគង់នៅជាអធិបតីសម្រាប់ទូមង្គមរាល់គ្នាព្រះអង្គជាព្រះដែលទូមង្គមរាល់គ្នាត្រូវតែសរសើរតម្កើងនិងថ្វាយបង្គំសូមឲ្យគ្រប់ទាំងកិច្ចការដែលទូមង្គមទាំងអស់គ្នាបានទទួលថ្ងៃនេះគឺជាកិច្ចការដែលមកពីទ្រង់គ្រប់ទាំងព្រះបន្ទូលគឺមិនមែនចេញពីបំណងចិត្តរបស់ទូមង្គមតែចេញពីបំណងព្រះហឫទ័យរបស់ព្រះអង្គវិញគុណសូមអរគុណសូមថ្វាយគ្រប់ការទាំងឡាយដល់ព្រះអង្គក្នុងព្រះនាមព្រះអង្គចាស់យេស៊ូវគ្រីស្ទអាមែនអរគុណច្រើនក្រុមតន្ត្រីថ្ងៃនេះយើងសិក្សាអំពីទំនាក់ទំនងប៉ុន្តែមុនពេលដែលយើងសិក្សាអំពីមេរៀនទំនាក់ទំនងខ្ញុំចង់ឲ្យលោកអ្នកមើលអំពីរូបភាពពីរបីសិននេះខ្ញុំលោកគ្រូម៉ារ៉ាបានអញ្ជើញទៅជាមួយខ្ញុំទៅខេត្តកាចេះជាមួយនឹងអ្នកដែលដាំក្រុមជំនុំហើយយើងបានរាល់ខែ9យើងតែងតែនាំពួកគេអត់ឲ្យនៅសិក្សានៅទីក្រុងភ្នំពេញឯងមានគ្នាទាំងអស់34អ្នកអ្នកដែលដាំក្រុមជំនុំហើយគេពិតជាលះបង់អ្នកទាំងអស់គ្នាអ្នកទាំងនោះគ្មានទទួលអ្វីទាំងអស់គ្មានទទួលប្រាក់ខែឬទទួលអីទេប៉ុន្តែគេលះបង់ដើម្បីចេញទៅហើយដាំក្រុមជំនុំពួកគេសុទ្ធតែមានក្រុមជំនុំផ្ទាល់ខ្លួនដែលនៅតាមភូមិរបស់ពួកគេហើយរាល់2ខែម្ដងយើងធ្វើការហ្វឹកហ្វឺនពួកគេ3ថ្ងៃសម្រាប់ពិធីដឹកនាំរបៀបដឹកនាំក្រុមជំនុំរបៀបឈោងចាប់មនុស្សរបៀបជាអ្នកដែលដឹកនាំល្អដូច្នេះយើងតែងតែចែកចាយទៅដល់ពួកគេហើយសប្ដាហ៍ថ្ងៃសប្ដាហ៍ហ្នឹងថ្ងៃសប្ដាហ៍មុនមិនចឹងទេយើងថាថ្ងៃសុខថ្ងៃអាទិត្យដើមសប្ដាហ៍ដូច្នេះសប្ដាហ៍មុនថ្ងៃពីថ្ងៃអង្គាររហូតដល់ថ្ងៃសុខយើងបានធ្វើដំណើរទៅកាចេះហើយយើងបានជួបជុំគ្នានៅក្រុមជំនុំមួយដែលនៅខាងខេត្តកាចេះជាក្រុមជំនុំជីវិតថ្មីដែរអញ្ចឹងសូមផ្ដាំផ្ញើដល់លោកអ្នកទាំងអស់គ្នាដែលអញ្ជើញទៅស្រុកនៅសប្ដាហ៍នេះដើម្បីទៅជួបបងប្អូនទៅអីយើងខ្ញុំមិននិយាយថាទៅបោះបាយបិណ្ឌអីទេអញ្ចឹងណាទៅជួបបងប្អូនទៅជួបបងប្អូនម្ដាយដែលនៅស្រុកកុំភ្លេចចូលលេងក្រុមជំនុំរបស់យើងដែរដែលនៅតាមបណ្ដាខេត្តហ្នឹងបើសិនណាលោកអ្នកទៅហើយឃើញក្រុមជំនុំជីវិតថ្មីនោះហើយជាក្រុមជំនុំរបស់យើងផ្ទាល់មិនអញ្ចឹងណាលោកអ្នកអាចចូលទៅលេងបើសិនណាជាតើធ្វើដំណើរទៅខកពេលអីអាចសម្រាប់មកយប់នៅទីនោះកណ្ដាប្រាប់ថាខ្ញុំសមាជិកនៃក្រុមជំនុំជីវិតថ្មីស្ទឹងមានជ័យអញ្ចឹងទៅលោកគ្រូអ្នកគ្រូនៅទីនោះគេនឹងទទួលរាក់ទាក់លោកអ្នកទាំងអស់គ្នាអាចលេងលោកបាយបានមកពេលដែរអញ្ចឹងទៅថាដូច្នេះលោកអ្នកពេលលោកអ្នកទៅតាមបណ្ដាខេត្តសុំកុំខ្មាស់អៀនអីលោកអ្នកអាចចូលទៅលេងហើយកណ្ដាប្រាប់លោកគ្រូអ្នកគ្រូនៅតាមបណ្ដានៅតាមក្រុមជំនុំនោះថាខ្ញុំជាសមាជិកនៃក្រុមជំនុំជីវិតថ្មីស្ទឹងមានជ័យអញ្ចឹងទៅលោកទាំងអស់នោះនឹងទទួលរាក់ទាក់លោកអ្នកទាំងអស់គ្នាពីព្រោះគេទាំងអស់គ្នាក៏ជាផ្នែករបស់លោកអ្នកទាំងអស់គ្នាដែរមិនអញ្ចឹងទេជាគ្រួសារជីវិតថ្មីដូចគ្នាអញ្ចឹងយើងបានទៅនេះយើងបានទៅធ្វើកម្មវិធីនៅខេត្តកាចេះហើយយើងធ្វើកម្មវិធីមួយថ្ងៃហើយយើងឲ្យអនុញ្ញាតឲ្យគេចេញទៅដើម្បីផ្សាយដំណឹងល្អដើម្បីឈោងចាប់អ្នកភូមិជួយទៅដល់ក្រុមជំនុំដែលនៅទីនោះដូច្នេះនេះគឺទាំងអស់គ្នាដែលគេពេលដែលយើងថតរួមគ្នាសូមសិលឹកទៀតអស់នៅ4ណា
បុគ្គលណាដូច្នេះនេះគឺជារូបភាពបរោះសង្ហាកំពុងបង្រៀនហើយបាទដូច្នេះនេះគឺសកម្មភាពរបស់យើងគាត់ចង់ឲ្យលោកអ្នកដឹងថាយើងមិនមែនគ្រាន់តែមានក្រុមជំនុំជីវិតថ្មីដែលនៅទីក្រុងនេះទេនៅស្ទឹងមានជ័យយើងមានច្រើននៅតាមបណ្ដាខេត្តជាបងប្អូនរបស់យើងរហូតដល់ឥឡូវហ្នឹងយើងមានប្រហែលជា7-800ក្រុមជំនុំឲ្យមានខ្លះតាមផ្ទះតាមបាទខ្លះមានព្រះវិហារមិនចឹងទេដូច្នេះមានច្រើននៅក្នុងហ្នឹងមានក្រុមជំនុំយើងខ្លះលោកអ្នកទៅមើលអត់ឃើញផ្លាកទេដោយសារគេប្រជុំនៅតាមផ្ទះអញ្ចឹងទៅលោកអ្នកអត់ឃើញទេប៉ុន្តែបើសិនណាជាលោកអ្នកទៅហើយឃើញការប្រជុំនោះហើយសួរគេជាក្រុមជំនុំជីវិតថ្មីនោះហើយជាក្រុមជំនុំរបស់យើងផ្ទាល់អរគុណព្រះអង្គដូច្នេះយើងមើលអំពីយើងសិក្សាអំពីទំនាក់ទំនងនៅថ្ងៃនេះយ៉ាងណាខ្ញុំចង់ឲ្យលោកអ្នកទាំងអស់គ្នាមើលនៅក្នុងអេពីសូតចំពុកទី2ខទី1ដល់ខទី3អេពីសូតចំពុកទី2ខទី1ដល់3បានចែងថាចំពោះបងប្អូនបានស្លាប់ដូច្នេះយើងមើលនៅក្នុងហ្នឹងលោកពូលបានប្រាប់ទៅអ្នកក្រុងអេពីសូតអំពីអ្នកដែលជឿនៅក្រុងអេពីសូតថាបងប្អូនបានស្លាប់ពាក្យហ្នឹងមិនសំដៅទៅលើការដែលជើងស្លាប់ជារូបកាយទេមានន័យថាពាក្យនោះសំដៅទៅលើការដែលយើងបានស្លាប់មានន័យឃ្លាតចេញពីព្រះដាច់ទំនាក់ទំនងពីព្រះដោយសារព្រះជាម្ចាស់ទ្រង់គឺជាអ្នកបង្កើតយើងហើយពេលដែលព្រះអង្គចង់ឲ្យយើងនៅជាប់នឹងព្រះអង្គប្រៀបបាននឹងដើមឈើមួយដើមហើយមានមែកនៅជាប់នឹងដើមពេលណាដែលយើងចាប់ដើមកាត់មែកនោះចេញទោះបីជាមែកនោះអត់ទាន់ស្វិតក៏ដោយក៏ប៉ុន្តែវានឹងចាប់ដើមស្វិតទៅយូរយូរអាចដុតបានហើយមិនចឹងទេដូច្នេះពាក្យនេះសំដៅទៅលើការដែលយើងដាច់ទំនាក់ទំនងចេញពីព្រះជាម្ចាស់យ៉ាងណាដូច្នេះយើងមើលព្រោះតែកំហុសនិងអំពើបាបដូច្នេះពាក្យពីរដែលពាក្យកំហុសនិងពាក្យអំពើបាបនេះយើងងាយស្រួលនៅក្នុងការយល់ប៉ុន្តែភាសាដើមវាពិបាកនឹងយល់បន្តិចវាសំដៅទៅលើឥទ្ធិពលឬការត្រួតត្រានៃការអាក្រក់ដែលមាននៅក្នុងជីវិតរបស់យើងមានន័យថាឥទ្ធិពលនៃវិញ្ញាណអាក្រក់ឥទ្ធិពលនៃអរិយចាប់ដើមគ្របនៅលើជីវិតរបស់យើងហើយធ្វើឲ្យយើងបានបែរចេញពីព្រះជាម្ចាស់ទៅរកវានៅឯងគោបំណងនៅក្នុងការសម្លាប់យើងទាំងអស់គ្នានៅក្នុងការបំផ្លាញយើងទាំងអស់គ្នាដូច្នេះទោះបីជាយើងនៅមានជីវិតក៏ដោយប៉ុន្តែបើយើងអត់ទាន់ជឿព្រះអង្គកមុនបើយើងមើលខកពីផ្ទាល់យើងប្រៀបបាននឹងសះដតីដែលនៅក្រៅពីសហគមន៍របស់អ្នកប្រជារាស្ត្រដ៏សុទ្ធរបស់ព្រះអង្គដូច្នេះពាក្យនេះសំដៅទៅលើថាយើងនៅក្រោមឥទ្ធិពលនៃការត្រួតត្រារបស់ការអាក្រក់របស់ការអាក្រក់ទាំងឡាយដែលកើតមានរបស់ឥទ្ធិពលនៃវិញ្ញាណទាំងឡាយដែលអាក្រក់នោះដែលគ្របនៅលើជីវិតរបស់យើងដូច្នេះនឹងចិត្តគំនិតរបស់យើងក៏វាទៅតាមអានឹងដែរដោយសារតែមានឥទ្ធិពលគ្របនៅលើជីវិតរបស់យើងនោះឯងអំពើបាបរបស់បងប្អូនរួចផុតទៅហើយពីដើមបងប្អូនបានរស់នៅតាមរបៀបលោកីយ៍នេះគឺតាមវត្ថុស័ក្តិសិទ្ធិដែលគ្រប់គ្រងលើពិភពលោកនេះជាវិញ្ញាណដែលមានឥទ្ធិពលនៅលើអ្នកអស់អ្នកប្រឆាំងនឹងព្រះជាម្ចាស់នៅបច្ចុប្បន្នកាលនេះរីឯយើងទាំងអស់គ្នាវិញពីដើមយើងក៏ដូចពួកគេដែរ
អញ្ចឹងណាយើងបានបណ្ដោយខ្លួនទៅតាមតណ្ហាលោភលន់នៃវិស័យនិស័យលោកីយ៍របស់យើងយើងប្រព្រឹត្តអំពើផ្សេងផ្សេងតាមបំណងចិត្តគំនិតរបស់លោកីយ៍ពីដើមពីកំណើតមកយើងជាមនុស្សដែលត្រូវទទួលទោសពីព្រះជាម្ចាស់ដូច្នេះដូចមនុស្សឯទៀតដែរដូច្នេះនៅក្នុងបទកាពីបានចែងថាពីមុនយើងក៏អញ្ចឹងដែរយើងក៏នៅក៏រងឥទ្ធិពលអាក្រក់ដែលគ្របដណ្ដប់នៅលើជីវិតរបស់យើងដែរយើងប្រៀបបាននឹងមនុស្សដែលដាច់ចេញពីព្រះជាម្ចាស់ហើយប្រៀបបាននឹងមេឃដែលដាច់ចេញពីដើមដែលត្រៀមដើម្បីយកទៅដុតដូច្នោះដែរអញ្ចឹងពេលដែលយើងចាប់ផ្ដើមលោកពូលបានប្រាប់យើងថានេះគឺជាទំនាក់ទំនងដែលយើងធ្លាប់មានពីមុនមកនេះគឺជារបៀបដែលយើងធ្លាប់មានពីមុនមកនៅក្នុងជីវិតរបស់យើងផ្ទាល់យើងមានទំនាក់ទំនងជាមួយនឹងលោកីយ៍នេះឯងច្រើនជាងមានទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់ហើយទំនាក់ទំនងនោះហើយដែលមានឥទ្ធិពលមកលើជីវិតរបស់យើងធ្វើឲ្យយើងទៅជាមនុស្សបែបនេះឯងអញ្ចឹងឯងដូច្នេះទំនាក់ទំនងមិនមែនគ្រាន់តែការនិយាយគ្នាការលេងជាមួយគ្នាប៉ុន្តែទំនាក់ទំនងក៏រងនៅឥទ្ធិពលមួយដែលនៅគ្របដណ្ដប់នៅលើជីវិតរបស់យើងដែរអញ្ចឹងបានជាមានបរិសុទ្ធម្នាក់ចូលទៅសួរព្រះយេស៊ូវគ្រីស្ទនៅក្នុងសភៅម៉ាថាយជំពូកទី22ហើយគេសួរថាតើព្រះអង្គហើយតើមានក្រឹតវិន័យណាដែលសំខាន់ជាងគេបំផុតព្រះយេស៊ូវប្រាប់ទៅគេថាមានក្រឹតវិន័យ2ដែលសំខាន់ជាងគេបំផុតទី1ស្រឡាញ់ព្រះជាម្ចាស់អស់ពីចិត្តពីគំនិតពីប្រាជ្ញានិងពីកម្លាំងកាយនិងទី2ស្រឡាញ់អ្នកដទៃផ្សេងទៀតឲ្យដូចជាស្រឡាញ់ខ្លួនឯងលោកអ្នកគិតថាតើពាក្យថាស្រឡាញ់ទាំងពីរនឹងមានន័យដូចគ្នាឬយ៉ាងណាពាក្យស្រឡាញ់ទាំងពីរនឹងមិនមានន័យដូចគ្នាទេស្រឡាញ់ព្រះជាម្ចាស់ដូចជាឲ្យអស់ពីចិត្តគំនិតអស់ពីកម្លាំងកាយដូច្នេះពាក្យស្រឡាញ់នោះសំដៅទៅលើការដែលយើងចូលទៅក្នុងព្រះជាម្ចាស់ប្រៀបបាននឹងទារកដែលនៅក្នុងដៃរបស់មាតារបស់ខ្លួនចឹងដែរថាតើហេតុអីបានជាទារកស្រឡាញ់មាតារបស់ខ្លួនពីព្រោះទារកបានទទួលនូវការថ្នាក់ត្រមបីបាច់ថែរក្សាផ្ដល់អាហារនៅក្នុងជីវិតរបស់គេអញ្ចឹងហើយបានជាគេស្រឡាញ់មាតារបស់គេតើយើងទាំងគ្នាស្រឡាញ់ព្រះតើយើងបានធ្វើអីសម្រាប់ព្រះជាម្ចាស់យើងអត់បានធ្វើអីគ្រាន់តែនៅក្នុងព្រះហស្ថបបងមានអារម្មណ៍ល្អនៅក្នុងព្រះហស្ថបបត្រង់នោះគ្រប់គ្រាន់សម្រាប់យើងទាំងគ្នាតែឃ្លាទី2ថាស្រឡាញ់អ្នកដទៃផ្សេងទៀតឲ្យដូចខ្លួនឯងនោះហើយដែលអ្វីដែលយើងត្រូវធ្វើពេលដែលយើងទទួលបានពីព្រះជាម្ចាស់យើងមើលនៅក្នុងឃ្លានោះពាក្យស្រឡាញ់ទាំងពីរនោះទី1ក្រិនតែយើងទាំងគ្នាអនុញ្ញាតឲ្យព្រះធ្វើការនៅក្នុងជីវិតរបស់យើងទី2យើងធ្វើសម្រាប់អ្នកដទៃផ្សេងទៀតនោះហើយជាទំនាក់ទំនងដែលព្រះអង្គមានការព្រះអង្គនៅក្នុងបទកាពីនេះមានទំនាក់ទំនង2ទំនាក់ទំនងទី1គឺយើងជាមួយព្រះបើយើងមានទំនាក់ទំនងត្រឹមត្រូវជាមួយព្រះយើងនឹងមានទំនាក់ទំនងត្រឹមត្រូវជាមួយអ្នកដទៃផ្សេងទៀតបើយើងអត់មានទំនាក់ទំនងត្រឹមត្រូវជាមួយព្រះទេយើងក៏អត់មានទំនាក់ទំនងត្រឹមត្រូវជាមួយអ្នកដទៃផ្សេងទៀតដែរពីព្រោះក្នុងកាពីយ៉ូហានខ្សែទី1បានចែងខចម្ពុះទី4បានចែងយ៉ាងច្បាស់ថាព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់អស់អ្នកដែលមានព្រះអ្នកនោះមានសេចក្តីស្រឡាញ់នៅក្នុងជីវិតរបស់ពួកគេមានន័យថាព្រះយើងអត់មានទេ
តែបើយើងមានព្រះយើងមានអានឹងសម្រាប់អ្នកដទៃផ្សេងទៀតពីព្រោះយើងទាំងគ្នាក្នុងសភៅអេពីសូតបានថាយើងបានជាប់កើតមកជាបាវបំរើឬជាប់នៅលោកីយ៍នេះឯងយើងគ្មានទាំងអស់នឹងទេប៉ុន្តែដើម្បីឲ្យយើងអាចមានហើយមានសម្រាប់ចែករំលែកទៅដល់បងប្អូនរបស់យើងយើងត្រូវមានព្រះជាមុនសិននោះគឺជាចំណុចសំខាន់ដូច្នេះឥទ្ធិពលទំនាក់ទំនងវាអាចកើតមកយ៉ាងងាយស្រួលសម្រាប់ជីវិតរបស់យើងប៉ុន្តែយើងក៏អាចរងនៅឥទ្ធិពលពីទំនាក់ទំនងនោះដែរពេលណាដែលយើងមានទំនាក់ទំនងមិនល្អជាមួយនឹងអ្វីដែលមិនល្អយើងនឹងទទួលអ្វីដែលមិនល្អបើយើងទទួលមានទំនាក់ទំនងជាមួយអ្វីដែលល្អយើងនឹងមានអ្វីដែលល្អកើតឡើងនៅក្នុងជីវិតរបស់យើងជួយយើងឲ្យចាប់ផ្ដើមល្អទៅយើងមើលនៅក្នុងសភៅមួយនៅក្នុងមួយកូរិនថូសជំពូកទី15ខទី33បានចែងថាកុំការសែបគប់មិនល្អនាំឲ្យខូចទម្លាប់ល្អរបស់យើងមានន័យថាបើយើងមានទំនាក់ទំនងជាមួយអ្វីដែលមិនល្អយើងនឹងធ្លាក់ទៅអ្វីដែលមិនល្អយើងមានទំនាក់ទំនងអ្វីដែលល្អវានឹងយើងនឹងកើតទៅល្អពីព្រោះហេតុអីពីព្រោះទំនាក់នៅក្នុងទំនាក់ទំនងមានឥទ្ធិពលនៅក្នុងនោះឯងមានឥទ្ធិពលវិជ្ជមានឬក៏មានឥទ្ធិពលអវិជ្ជមាននៅក្នុងនោះឯងបើអ្នករងនៅឥទ្ធិពលអវិជ្ជមានអ្នកនឹងចាប់ផ្ដើមឃ្លាតឆ្ងាយចេញពីព្រះជាម្ចាស់បើអ្នករងនៅឥទ្ធិពលវិជ្ជមានអ្នកកាន់តែខិតចូលទៅជិតព្រះជាម្ចាស់ដូច្នេះវាមានឥទ្ធិពលពីរដែលមាននៅក្នុងទំនាក់ទំនងនោះឯងយើងគួរតែប្រយ័ត្នចំពោះទំនាក់ទំនងដែលយើងមានសប្តាហ៍ថ្ងៃនេះឯងទាំងមិត្តភក្តិរបស់យើងអ្នកនៅជុំវិញរបស់យើងអ្នកដែលនៅអ្នកដែលរួមការងារជាមួយយើងឬក៏វិញ្ញាណដែលយើងមានទំនាក់ទំនងឥទ្ធិពលនោះនឹងធ្លាក់ចូលមកឥទ្ធិពលនៃក្រុមគ្រួសារឥទ្ធិពលនៃមិត្តភក្តិឥទ្ធិពលនៃបងប្អូនឥទ្ធិពលនៃមេរបស់លោកអ្នកទាំងអស់គ្នាវាតែងតែជះមកលើជីវិតរបស់លោកអ្នកទាំងអស់គ្នាបើលោកអ្នកអត់ប្រយ័ត្នទេវានឹងធ្វើឲ្យលោកអ្នកទាំងអស់គ្នាខូចទម្លាប់ល្អរបស់លោកអ្នកទាំងអស់គ្នាប៉ុន្តែពេលដែលយើងចាប់ផ្ដើមកែប្រែចិត្តគំនិតព្រះជាម្ចាស់ចាប់ផ្ដើមរំលឹកយើងហើយជួយយើងឲ្យយើងយល់ថាយើងមានជម្រើសនៅក្នុងជីវិតរបស់យើងយើងអាចជ្រើសរើសថាតើយើងដើរយើងទទួលឬក៏យើងមិនទទួលជ្រើសរើសដើរតាមឬក៏យើងមិនដើរតាមព្រះជាម្ចាស់បង្កើតយើងមកព្រះអង្គឲ្យយើងមានជម្រើសនៅក្នុងជីវិតរបស់យើងមែនអត់យើងអាចជ្រើសរើសបានលោកអ្នកអាចជ្រើសរើសដើរចេញពីព្រះជាម្ចាស់ក៏បានលោកអ្នកអាចជ្រើសរើសចូលមកជិតព្រះជាម្ចាស់ក៏បានវាអាស្រ័យទៅលើលោកអ្នកទាំងគ្នាហើយលោកអ្នកបើសិនណាជាលោកអ្នកមានទំនាក់ទំនងមិនល្អជាមួយអ្វីដែលមិនល្អឥទ្ធិពលនោះមករងបានគៀបសង្កត់មកលើជីវិតរបស់លោកអ្នកហើយលោកអ្នកអាចនឹងធ្វើការសម្រេចចិត្តដោយសារតែឥទ្ធិពលដែលគ្របដណ្ដប់លើជីវិតរបស់លោកអ្នកលោកអ្នកអាចនឹងដើរចេញពីព្រះកាន់តែឈៀតឃ្លាតឆ្ងាយពីព្រះជាម្ចាស់ទៅណាបើលោកអ្នកមិនប្រយ័ត្នប៉ុន្តែព្រះជាម្ចាស់ប្រាប់ថាលោកអ្នកទាំងអស់គ្នាមានជម្រើសយល់ព្រមឬមិនយល់ព្រមដើរចេញឬក៏មិនដើរចេញនៅក្នុងជីវិតរបស់លោកអ្នកលោកអ្នកអាចបដិសេធចំពោះកាច
ំពោះទំនាក់ទំនងដែលមិនល្អបានដៃគូស្នេហាលោកអ្នកអាចបដិសេធបានជាពិសេសក្មេងៗជួនកាលយើងរងនៅអត្តពលយើងភ្លេចគិតថាយើងនឹងរងនៅអត្តពលតការទាំងអស់ទាំងឯងបើមនុស្សដែលគេចង់បោកយកយើងទាំងអស់គ្នាគេនឹងលួងលោមយើងទាំងអស់គ្នាដើម្បីបំផ្លាញជីវិតយើងទាំងអស់គ្នាមែនអត់ដូច្នេះព្រះអង្គមានដែនកំណត់សម្រាប់យើងទាំងអស់គ្នាយើងមិនអាចរួមរស់ជាមួយគ្នាមុនពេលដែលយើងរៀបអាពាហ៍ពិពាហ៍ទេជឿដែរអត់នោះជាបទកម្ពីបានឆែងប៉ុន្តែបើម្នាក់ដែលជាដៃគូរបស់យើងលបួងយើងដើម្បីឲ្យរួមរស់ជាមួយគេមុនពេលអាពាហ៍ពិពាហ៍ថាតើជាតំណែងល្អឬអត់ហាយើងមើលឃើញងាយស្រួលប៉ុន្តែហេតុអីបានជាយើងចង់ដែរហេតុអីបានជាយើងបណ្ដោយខ្លួនឲ្យទៅជាអញ្ចឹងអញ្ចឹងវាដោយសារអីដោយសារយើងរងនៅឥទ្ធិពលនោះឯងណាខ្លាចគាត់អន់ចិត្តអញ្ចឹងណាខ្លាចគាត់បោះបង់ចោលដូច្នេះការភាពភ័យខ្លាចទាំងអស់ហ្នឹងហើយដែលធ្វើឲ្យយើងចាប់ដើមចូលរួមនឹងការអាក្រក់ទាំងអស់នោះឯងនោះហើយជាឥទ្ធិពលដែលរងដែលយើងត្រូវទទួលហើយបើយើងសម្រេចចិត្តយើងអាចសម្រេចចិត្តសេថានិយាយថាម៉េច No ហ៎យើងអាចសម្រេចចិត្តនិយាយថា No ពីព្រោះហេតុអីហេតុតែខុសអំពីបទគម្ពីរមែនអត់ដូច្នេះ No ហ៎បើលោកអ្នក Yes អាហ្នឹងលោកអ្នកទទួលឥទ្ធិពលនឹងនៅក្នុងជីវិតរបស់លោកអ្នកដូច្នេះយើងអាចនិយាយបដិសេធពីការទាំងអស់នោះឯងយើងអាចសម្រេចចិត្តថាតើខ្ញុំត្រូវបន្តដំណើរជាមួយគាត់ឬក៏ត្រូវដកចេញមិនចឹងទេពីព្រោះហេតុអីពីព្រោះវាបង្ហាញអំពីសន្តានចិត្តដែលមិនល្អរួចហើយពេលដែលយើងសិក្សាអំពីសេចក្តីស្រឡាញ់ពាក្យថាសេចក្តីស្រឡាញ់មិនសំដៅទៅលើភាពអាត្មានិយមទេសំដៅទៅលើការដែលលះបង់និងជួយម្នាក់ទៀតឲ្យប្រសើរឡើងជួនកាលយើងគិតថាសេចក្តីស្រឡាញ់គឺជាភាពអាត្មានិយមនៅក្នុងជីវិតរបស់យើងប៉ុន្តែមិនមែនទេជាការដែលផ្ដល់កិត្តិយសជាការដែលលើកតម្កើងគ្នាជាការដែលជួយគ្នាឲ្យចម្រើនឡើងនោះហើយដែលយើងហៅថាសេចក្តីស្រឡាញ់នោះឯងប៉ុន្តែបើសិនណាជាមនុស្សម្នាក់ខ្ញុំនិយាយរឿងមួយហើយនេះជារឿងពិតខ្ញុំមានបងធម៌ម្នាក់ហើយគាត់មានប្អូនធម៌ផ្សេងទៀតនៅពេលដែលគាត់មានតំណាក់តំណងជាមួយអ្នកនងប្អូនធម៌ហើយរាល់ពេលដែលអ្នកនងទៅដល់ផ្ទះគាត់ស្អីក៏សុំដែរហើយដូចអញ្ចឹងបងប្រុសដែលជាបងធម៌របស់ខ្ញុំនឹងគាត់រត់គេចរាល់ពេលដែលអ្នកនឹងមកដល់ផ្ទះគាត់រត់គេចគាត់អត់ចង់ជួបទេខ្ញុំសួរថាហេតុអីបានជាបងឲ្យមិនជួបប្អូនធัวថាជួបស្អីអានឹងស្អីក៏សុំដែរសុំបែសរងប្រពន្ធអញក៏វាសុំដែរវាសុំទាំងអស់ហើយដល់អញ្ចឹងគាត់រត់គេចហើយដល់ពេលគាត់រត់គេចយូរយូរទៅអ្នកនោះលែងមកដែរពីព្រោះហេតុអីពីព្រោះគាត់ឃើញអំពីចិត្តដែលមិនល្អរបស់អ្នកនោះមិនមែនជាតំណាក់តំណងដ៏ល្អដែលជួយគ្នាប៉ុន្តែជាតំណាក់តំណងដែលចង់បានប្រយោជន៍ផ្ទាល់ខ្លួនអញ្ចឹងគាត់រត់គេចរាល់ដងមករត់គេចណាឲ្យតែលឺអ្នកហ្នឹងមកគឺរត់គេចហ
ដូច្នេះទំនាក់ទំនងអាចមានពីរគឺមួយគឺវិជ្ជមានដែលជះឥទ្ធិពលវិជ្ជមានមួយទៀតគឺជះឥទ្ធិពលអវិជ្ជមានបើទំនាក់ទំនងដែលជះឥទ្ធិពលវិជ្ជមានគឺជាតែទំនាក់ទំនងដែលប្រសើរដែលនាំយើងឲ្យយើងកាន់តែទឹកចិត្តព្រះជាម្ចាស់បើយើងមើលនៅក្នុងចំណុចទី1ទំនាក់ទំនងដែលវិជ្ជមានគឺទំនាក់ទំនងជួយមើលថែរក្សាគ្នានិងដាស់តឿនគ្នាទៅវិញទៅមកហើយនេះគឺជាចំណុចសំខាន់ដែលយើងត្រូវមានយើងទាំងអស់គ្នាបើយើងមើលនៅក្នុងសភៅ1កូរិនថូសចំពុកទី13ខទី6បានចែងយ៉ាងច្បាស់ថាសេចក្តីស្រឡាញ់មិនអបអរនឹងអំពើទុច្ចរិតទេមិនចឹងទេមិនអបអរមានន័យថាខ្ញុំស្រឡាញ់អ្នកប៉ុន្តែខ្ញុំមិនចង់បំផ្លាញអ្នកមិនចង់ឲ្យអ្នកធ្លាក់ចុះខ្ញុំចង់ឲ្យអ្នកចម្រើនឡើងមិនចឹងទេបើលោកអ្នកស្រឡាញ់នរណាម្នាក់ហើយចង់ឲ្យគេចម្រើនឡើងលោកអ្នកត្រូវហ៊ាននិយាយពាក្យអ្វីដែលពួកគេកំពុងតែប្រព្រឹត្តឲ្យខុសបើដៃគូលោកអ្នកដែលលោកអ្នកស្រឡាញ់ហើយលបួងលោកអ្នកឲ្យប្រព្រឹត្តឲ្យធ្លាក់ទៅក្នុងអំពើបាបលោកអ្នកអាចប្រាប់ពួកគេថាមិនបានទេពីព្រោះនេះនាំឲ្យជីវិតរបស់យើងបរាជ័យហើយធ្វើនេះគឺវាខុសយ៉ាងធ្ងន់ធ្ងរជាមួយនឹងព្រះគម្ពីរជាមួយនឹងបទគម្ពីរដូច្នេះយើងត្រូវស្គាល់យើងត្រូវឈរឲ្យរឹងមាំហើយបើសិនណាជាអ្នកថាមិនអីទេរាល់ពេលដែលគេចាប់ផ្ដើមនិយាយមកមិនអីទេហើយមិនអីទេរហូតជាមួយនឹងពួកគេដល់អញ្ចឹងទាំងបីទាំងត្រធ្លាក់ទឹកទាំងអស់យើងទាំងអស់គ្នានឹងធ្លាក់ទឹកគ្មាននរណាម្នាក់ជួយយើងឯងនៅក្នុងសភុសាស្ត្រាបានចែងថាម៉េចពីរប្រសើរជាងមួយបើមួយដួលមួយទៀតអាចជួយបានចុះបើពីរដួលទាំងពីរវាមិនទៅអស់ហើយណាដូច្នេះយើងដឹងថាយើងចង់បានពីរពីព្រោះមួយដួលមួយទៀតជួយលើកត្រដើម្បីកុំឲ្យដួលអញ្ចឹងណាហើយឥឡូវបើមិនជឿលោកអ្នកឈរហើយលោកអ្នកផ្ដេកខ្លួនឯងគ្មានអ្នកត្រមើលតើស្រួលប៉ុន្មានអត់ស្រួលទេបើលោកអ្នកមានអ្នកត្រយ៉ាងម៉េចលោកអ្នកមិនរកិច្ចទៅលើដីខ្លាំងទេលោកអ្នកនៅតែអាចមានកម្លាំងឈរឡើងបានលោកអ្នកអត់ទទួលគ្រោះថ្នាក់ទេអញ្ចឹងហើយបានជាយើងតើគ្នាយើងត្រូវជួលអំពីចំណុចហ្នឹងឯងកុំចេះតែនិយាយថាចាមិនអីទេបាទមិនអីទេជារៀងរហូតហ៎មិនអីទេយល់ព្រមតែឲ្យមានទេផងចេះហ៊ាននិយាយទេផងមិនចឹងទេសូមថាទាំងអស់គ្នាទេ No បានអូខេដូច្នេះយើងគួរតែរៀននិយាយពីការចំណុចទី2ចេះលើកទឹកចិត្តគ្នាទៅវិញទៅមកការលើកទឹកចិត្តគឺជាការដែលជួយជំរុញឲ្យមានកម្លាំងចិត្តយើងត្រូវយល់ថាយើងជួនកាលមនុស្សក៏បាក់ទឹកចិត្តដែរនៅក្នុងជីវិតរបស់ពួកគេមិនចឹងទេពេលពេលដែលមនុស្សចាប់ដើមបាក់ទឹកចិត្តហើយធ្លាក់យូរយូរទៅពួកគេនឹងក្លាយទៅជាមនុស្សអស់សង្ឃឹមមិនចឹងទេពីព្រោះពួកគេនឹងមិនមើលឃើញអ្វីដែលនឹងល្អកើតមាននៅក្នុងជីវិតរបស់ពួកគេឯងអញ្ចឹងហើយបានជាគេត្រូវការមនុស្សម្នាក់ដើម្បីជួយឲ្យពួកគេជួយតម្រង់ផ្លូវពួកគេជួយពួកគេដើម្បីពួកគេអាចរកផ្លូវល្អឃើញសុភាសិតខ្មែរថាម៉េចពេលដែលយើងវែងនៅក្នុងព្រៃ
អ្នកអង្វែងដូចគោស្នែងកាយអញ្ចឹងមិនអញ្ចឹងទេពេលដែលយើងទៅដល់ក្នុងព្រៃទោះបីជាម្នាក់ទៀតប្រាប់ថាទៅផ្លូវនេះប៉ុន្តែបើយើងជាអ្នកអង្វែងយើងប្រាប់ថាអ្នកខ្ញុំមកខ្ញុំមកតាមផ្លូវនេះហ្នឹងណាដូច្នេះយើងអត់មើលឃើញថាស្អីដែលត្រឹមត្រូវនៅក្នុងជីវិតរបស់យើងពីព្រោះយើងកំពុងតែវិញអីអ្នកដែលទាំងអស់ដែលបាក់ទឹកចិត្តអីអស់សង្ឃឹមគេវិញអញ្ចឹងដែរអញ្ចឹងគេត្រូវការម្នាក់ដែលជួយគេឲ្យគេស្គាល់ផ្លូវដែលត្រឹមត្រូវសម្រាប់គេដែរគេត្រូវការលោកអ្នកទាំងអស់គ្នាលោកអ្នកទាំងអស់គ្នាគួរតែឈរដល់រឹងមាំសម្រាប់ជួយពួកគេឲ្យពួកគេស្គាល់ផ្លូវដ៏ត្រឹមត្រូវសម្រាប់ដើរយើងគួរតែយល់អំពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ស្រឡាញ់ព្រះបន្ទូលរបស់ព្រះដូចទីរក់ត្រូវការទឹកដោះអញ្ចឹងដែរនោះហើយជាសេចក្តីស្រឡាញ់ដែលយើងមានចំពោះព្រះជាម្ចាស់ត្រូវការព្រះជាម្ចាស់ទឹកក្នុង3តកងរបស់យើងដឹកនាំផ្លូវរបស់យើងដឹកដៃយើងដើរនៅក្នុងជីវិតនេះឯងកុំដើរចេញពីព្រះជាម្ចាស់សូមឲ្យព្រះជាអ្នកដែលដឹកនាំផ្លូវរបស់យើងចំណុចទី3ទំនាក់ទំនងដែលវិជ្ជមាននឹងជួយសម្រាលទុកគ្នាទៅវិញទៅមកយើងដឹងប្រកាសថាព្រះជាម្ចាស់ព្រះទ្រង់មិនបានប្រាប់យើងថាពេលដែលយើងជឿព្រះអង្គយើងគ្មានទុក្ខសោកនៅក្នុងជីវិតរបស់យើងនោះទេប៉ុន្តែព្រះអង្គប្រាប់ថាពេលដែលអ្នកឯងមានទុក្ខអញនៅជាមួយឯងមែនអត់ដូច្នេះនេះហើយជាសុភមង្គលដ៏ពិតប្រាកដសម្រាប់ជីវិតរបស់យើងនោះហើយគឺជាភាពពេញបរិបូរណ៍ដែលមាននៅក្នុងជីវិតរបស់យើងពីព្រោះយើងដឹងប្រកាសថាពេលដែលខ្ញុំចូលទៅក្នុងចលងដោយព្រះបាទដាវីតថាខ្ញុំនៅក្នុងចលងនៃសេចក្តីស្លាប់ព្រះជាម្ចាស់ក៏នៅជាមួយខ្ញុំដែរដូច្នេះតើខ្ញុំមានសង្ឃឹមដែរអត់មានសង្ឃឹមនៅក្នុងជីវិតរបស់ខ្ញុំខ្ញុំអាចងើបឡើងវិញបានប៉ុន្តែបើសិនណាជាខ្ញុំនៅក្នុងចលងសេចក្តីស្លាប់នៅតែម្នាក់ឯងអង្គុយយំនៅក្រោមដើមឈើខ្ញុំពិតជាអត់មានសេចក្តីសង្ឃឹមនោះទេជីវិតរបស់ខ្ញុំគឺចប់តែម្ដងនៅនឹងឯងមនុស្សជាច្រើនដែលគេបាត់បង់អ្វីដែលជាសេចក្តីសង្ឃឹមរបស់គេធ្លាក់ទឹកចិត្តគេអស់សង្ឃឹមនៅក្នុងជីវិតរបស់ពួកគេគេអត់ដឹងថាត្រូវធ្វើអីសម្រាប់ជីវិតរបស់ពួកគេនោះទេជួនកាលគ្រាន់តែភាពមិនប្រកដីនៅក្នុងជីវិតរបស់គេបាត់បង់អវយវៈមានជំងឺបញ្ហាដែលកើតមាននៅក្នុងជីវិតរបស់គេបាត់បង់ទ្រព្យសម្បត្តិបាត់បង់មនុស្សដែលគេគួរជាទីគោរពពួកគេចាប់ផ្ដើមអស់សង្ឃឹមនៅក្នុងជីវិតរបស់ពួកគេពីព្រោះគេដាក់សេចក្តីរំពឹងរបស់គេទៅកិច្ចការទាំងអស់នោះឯងប៉ុន្តែត្រូវចាំសេចក្តីរំពឹងរបស់អ្នករាល់គ្នាគឺនៅលើព្រះជាម្ចាស់ព្រះអង្គជាសេចក្តីរំពឹងរបស់អ្នករាល់គ្នាគ្រប់ទីកន្លែងដែលអ្នករាល់គ្នាទៅត្រូវចាំថាព្រះយេស៊ូវគ្រីស្ទទ្រង់នៅជាមួយអ្នករាល់គ្នាទ្រង់នឹងតែងតែជួយដល់អ្នករាល់គ្នាចំណុចទី4អ្នកដែលមានឥទ្ធិពលវិជ្ជមានតែងតែអប់រំគ្នាឲ្យព្រានប្រដៅគ្នាទៅវិញទៅមកកុំខ្លាចនៅក្នុងការនិយាយប្រាប់អ្នកដទៃឬមិត្តភ័ក្តិរបស់លោកអ្នកនៅអ្វីដែលគេធ្វើខុសកុំខ្លាចនៅការជួយពួកគេដើម្បីឲ្យពួកគេអាចចាក់ចេញពីអ្វីដែលពួកគេកំពុងតែធ្វើនោះឯងកុំភ័យខ្លាចអំពីកិច្ចការទាំងអស់នោះឯងពីព្រោះហេតុអីពីព្រោះយើងដឹងប្រកាសថាបើយើងជួយគេឲ្យប្រព្រឹត្តតាមត្រូវគេនឹងមានអនាគតល្អនៅក្នុងជីវិតរបស់គេបើយើងមិនជួយគេទេគេនឹងមានអនាគតអាក្រក់ពីព្រោះយើងដឹងប្រកាសថាអ្វីដែលគេអ្វីដែលយើងធ្វើនៅសម័យនេះ
គឺវាប៉ះពាល់ទៅដល់អនាគតរបស់យើងផ្ទាល់មែនអត់ដូច្នេះបើយើងជួយគេឲ្យគេយល់ពីអ្វីដែលគេធ្វើឥឡូវនេះគេនឹងមានគេទៅថ្ងៃអនាគតគេនឹងចាប់ផ្ដើមប្រសើរឡើងតែបើយើងមិនជួយគេឥឡូវនេះទេតើទៅថ្ងៃអនាគតនឹងគេនឹងទៅយ៉ាងណាអញ្ចឹងកំភៃខ្លាចនៅក្នុងការជួយពួកគេប្រាប់ពួកគេអប់រំពួកគេព្រៀនប្រដៅពួកគេឲ្យគេងាកចេញពីផ្លូវអាក្រក់ទាំងឡាយដែលមាននៅក្នុងជីវិតរបស់ពួកគេផ្ទាល់នោះទើបយើងហៅថាទំនាក់ទំនងដែលវិជ្ជមានទំនាក់ទំនងដែលល្អនៅក្នុងនោះឯងគុំគ្រាន់តែផ្ទះដៃឲ្យអបអរនៅគ្រប់ទាំងអំពើទុច្ចរិតរបស់គេធ្វើនៅគ្រប់ទាំងការអាក្រក់ដែលពួកគេធ្វើផ្ទាល់ទី5ចូលចំណាយពេលអធិដ្ឋានសម្រាប់ពួកគេនេះគឺជាចំណុចសំខាន់ដែលយើងត្រូវអធិដ្ឋានសម្រាប់ពួកគេផ្ទាល់គុំគ្រាន់តែបង្កើតទំនាក់ទំនងដើម្បីកេងប្រវ័ញ្ចសម្រាប់ពួកគេគុំមានគំនិតអវិជ្ជមានសម្រាប់មនុស្សផ្សេងទៀតតែសូមមានគំនិតវិជ្ជមានចំពោះពួកគេជួយពួកគេព្រោះពួកស្រឡាញ់ព្រះអស់ពីចិត្តអស់ពីគណិតអស់ពីប្រាជ្ញាអស់ពីកម្លាំងកាយស្រឡាញ់អ្នកដតីផ្សេងទៀតឲ្យដូចជាខ្លួនឯងជួយពួកគេឲ្យពួកគេចាប់ផ្ដើមចម្រើនឡើងប្រៀបបាននឹងយើងដែលយើងចាប់ផ្ដើមរៀបចំខ្លួនយើងឲ្យខ្លួនយើងចម្រើនឡើងផងដែរដូច្នេះចំណាយពេលអធិដ្ឋានឲ្យពួកគេពីព្រោះយើងទាំងអស់គ្នាដែលជាគ្រូបោសាត់យើងជឿលើសេចក្តីអធិដ្ឋានមែនទេអត់យើងជឿថាគ្រប់ទាំងពាក្យអធិដ្ឋានរបស់យើងព្រះជាម្ចាស់នឹងធ្វើការនៅក្នុងសភៅយ៉ាកុបបានចែងថាម៉េចសេចក្តីអធិដ្ឋានរបស់អ្នកជឿមានប្រសិទ្ធភាពខ្លាំងណាស់ប្រមាណអ្នកជឿព្រះអង្គនៅទីនេះយើងទាំងអស់គ្នាជឿព្រះអង្គដូច្នេះសេចក្តីអធិដ្ឋានរបស់លោកអ្នកទាំងអស់គ្នាមានប្រសិទ្ធភាពខ្លាំងណាស់អាមែនព្រះអង្គនឹងមិនស្ដាប់អ្នកដែលមិនជឿទេតែព្រះអង្គស្ដាប់លោកអ្នកទាំងអស់គ្នាពីព្រោះលោកអ្នកបានជ្រោកនៅក្រោមសេចក្តីសុចរិតរបស់ព្រះយេស៊ូវគ្រីស្ទរួចហើយអញ្ចឹងលោកអ្នកអាចទូលអង្វរទៅណាព្រះជាម្ចាស់នឹងឆ្លើយតបនៅក្នុងសភៅយ៉ូហានជំពូកទី15ព្រះយេស៊ូវថាម៉េចបើលោកអ្នកជាសិស្សបើអ្នកជាសិស្សរបស់ខ្ញុំមានសេចក្តីស្រឡាញ់របស់ខ្ញុំអ្នកទូលអង្វរទៅព្រះជាម្ចាស់នឹងឆ្លើយតបតើលោកអ្នកជាសិស្សរបស់ព្រះយេស៊ូវអត់លោកអ្នកទាំងអស់គ្នាជាសិស្សរបស់ព្រះយេស៊ូវគ្រីស្ទដូច្នេះព្រះអង្គនឹងឆ្លើយតបនៅសេចក្តីអធិដ្ឋានរបស់លោកអ្នកទាំងអស់គ្នាគ្មានអ្វីមួយដែលលោកអ្នកមិនអាចទូលអំដែលលោកអ្នកទូលសុំឲ្យព្រះអង្គមិនឆ្លើយតបនោះទេយើងត្រូវចាំគ្រប់ទាំងកិច្ចការដែលលោកអ្នកទូលសុំព្រះអង្គឆ្លើយតបមែនអត់មែនណាប៉ុន្តែជួនកាលយើងចង់ឃើញទៅតាមបំណងចិត្តរបស់យើងផ្ទាល់ព្រះអង្គដឹងថាឲ្យអ្វីទៅអ្នករាល់គ្នាឲ្យអ្វីដែលប្រសើរបំផុតទៅអ្នករាល់គ្នាយើងចាំពេលដែលកូនយើងនៅតូចក្មេងៗចូលចិត្តទទួលទានស្ករគ្រាប់ហើយម្ដងមកកាលយើងឲ្យស្ករគ្រាប់ទៅវាប៉ុន្តែយើងនឹងមិនឲ្យវាទទួលទានរាល់ថ្ងៃទេមូលហេតុអីកូនថាខ្ញុំចង់ញ៉ាំស្ករគ្រាប់ខ្ញុំចង់ញ៉ាំឆូកូឡេតណាហើយយើងថាម៉េច No ទេកូនថាខ្ញុំចង់មិនល្អទេសម្រាប់សុខភាពកូន
យើងប្រកែកជាមួយកូនថាវាមិនល្អសម្រាប់សុខភាពពីព្រោះយើងដឹងថាទៅអនាគតវាមានអីកើតឡើងចំពោះជីវិតរបស់កូនមែនអត់ដូច្នេះយើងឆ្លើយថាទេចំពោះវាដោយសារយើងដឹងប្រកាសថាវានឹងមានអីអាក្រក់កើតឡើងចំពោះវាតែចំពោះចិត្តរបស់កូនថាម៉េចខ្ញុំចង់ញ៉ាំខ្ញុំចង់ចង់ឥឡូវហ្នឹងតែម្ដាយឪពុកនឹងឆ្លើយថាទេបើគាត់រកឃើញថាវាមិនផ្ដល់សុខភាពល្អដល់លោកអ្នករាល់គ្នាព្រះអង្គក៏ដូច្នោះដែរអ្វីដែលព្រះអង្គមានលោកអ្នកទូសុំព្រះអង្គឲ្យហើយប៉ុន្តែព្រះអង្គនឹងឲ្យអ្វីដែលល្អសម្រាប់លោកអ្នកបើកូនឆ្លើយថាខ្ញុំចង់ញ៉ាំស្ករគ្រាប់ព្រោះខ្ញុំឃ្លានម្ដាយនឹងហុចនំប៉័ងឲ្យទៅវាណាហុចបន្លែឲ្យទៅវាថាហេតុអីបានតែឲ្យខ្ញុំចឹងខ្ញុំចង់ញ៉ាំស្ករគ្រាប់ថាអានេះវាផ្ដល់សុខភាពល្អឲ្យកូនពេលដែលកូនញ៉ាំកូននឹងដឹងថាតើកូនឆ្អែតប៉ុន្មានកូនមានកម្លាំងប៉ុន្មានកូនមានសុខភាពល្អប៉ុន្មានតែស្ករគ្រាប់មិនល្អសម្រាប់កូននោះដូច្នេះយើងត្រូវយល់អំពីបំណងភតិរបស់ព្រះរបស់យើងចំណុចទី6ទ្របបន្ទុកគ្នាទៅវិញទៅមកយើងដឹងថាមនុស្សទាំងអស់យើងទាំងអស់គ្នាមានបន្ទុកនៅក្នុងសៀវភៅម៉ាថាយចំពុកទី11បានចែងយ៉ាងច្បាស់ថាអស់អ្នកដែលមានបន្ទុកធ្ងន់អើយចូលមករកខ្ញុំខ្ញុំនឹងឲ្យអ្នកបានសម្រាប់នឹមរបស់ខ្ញុំស្រួលហើយស្រាលសម្រាប់អ្នករាល់គ្នាព្រះជាម្ចាស់ថានឹមរបស់ព្រះអង្គស្រាលព្រះអង្គចង់ឲ្យយើងសម្រាប់ព្រះអង្គចង់ទ្រអ្វីដែលយើងជាទុកសោករបស់យើងពេលដែលយើងថ្វាយទៅដល់ព្រះអង្គផ្ទាល់ហើយយើងគ្នាឯងក៏ដូច្នោះដែរយើងចង់ជួយគ្នាទៅវិញទៅមកកុំគ្រាន់តែចាប់ដើមនិយាយថាខ្ញុំស្រឡាញ់អ្នករាល់គ្នាហើយដើរទៅដោយគ្មានឲ្យអីដូចជាក្នុងសភៅយ៉ាកុបបានចែងអធិដ្ឋានឲ្យអ្នកស្ត្រីមេម៉ាយឲ្យអ្នកទូរគតឲ្យអ្នកក្រីក្រប៉ុន្តែគ្មានឲ្យសូមឲ្យអ្នកជើញចេញទៅឲ្យបានកក់ក្ដៅក៏ពីបានចែងថាបើមិនឲ្យភួយផងមកមិនបានកក់ក្ដៅសូមអ្នកចេញទៅឲ្យបានឆ្អែតចុះមកមិនឲ្យអង្គហងបានអីដាំបាយអញ្ចឹងយើងចាប់ដើមចេះទ្រគ្នាទៅវិញទៅមកជួយគ្នាទៅវិញទៅមកនៅពេលដែលពួកគេមានបញ្ហាគេអត់ឃ្លានយើងមានគ្រូគង្វាលម្នាក់ហើយគ្រូគង្វាលនោះចិត្តល្អមែនទែនតែងតែជួយមនុស្សមកញ៉ាំបាយតែគាត់ក្មេងមកញ៉ាំហ៎ចំណាយពេលនៅកន្លែងគាត់ហើយនៅកន្លែងនៅពហិរបស់គាត់គាត់ចាប់ប្រើដាក់ម៉ាស៊ីនត្រជាក់ដែរចង់លុយដូចនៅពេញដែរណាដាក់ម៉ាស៊ីនត្រជាក់ហើយដាក់តទឹកយ៉ាងស្អាតទៅចូលទៅកន្លែងរបស់គាត់ហើយដល់ពេលគាត់តហើយគាត់ដើរយ៉ាងសង្ហាថាយើឥឡូវនឹងខ្ញុំមិនចាញ់ទីក្រុងឯងមានម៉ាស៊ីនត្រជាក់នៅខេត្តហ៎មនុស្សទាំងអស់ចូលចិត្តអញ្ចឹងឯងប៉ុន្តែពេលដែលចេញវាកាយបាត់ភ្លើងមកកវីក្បាលទៅតាត់ចេញវាកាយបាត់ទឹកមកគោះចិត្តពីព្រោះវាថ្លៃពេកដល់លៀនរៀលហើយគាត់ពិបាករកមែនទែនដោយសារតែម៉ាស៊ីននោះឯងប៉ុន្តែដោយសារតែព្រះអង្គរបស់យើងមានក្រុមហ៊ុនមួយប្រាប់ទៅថាឥឡូវនឹងយកវាកាយបាត់ទាំងអស់មកខ្ញុំអ្នកបងឲ្យហើយគេអត់ជឿព្រះអង្គផងប៉ុន្តែគេឃើញការល្អដែលកើតមាននៅក្នុងសហគមន៍នោះឯងគេសុខចិត្តបងថ្លៃវិក័យប័ត្រទាំងទឹកទាំងភ្លើងឲ្យណាដូច្នេះព្រះអង្គល្អដែរអត់
ល្អណាយើងត្រូវយល់អំពីការទាំងហ្នឹងឯងព្រះរបស់យើងគឺជាព្រះល្អប៉ុន្តែបើសិនណាជាលោកអ្នកយើងត្រូវដឹងថាបើសិនណាជាយើងមានទំនាក់ទំនងមិនល្អយើងនឹងរងនៅឥទ្ធិពលអវិជ្ជមានចូលទៅក្នុងជីវិតរបស់យើងទំនាក់ទំនងខ្លះមានឥទ្ធិពលអវិជ្ជមាននៅក្នុងជីវិតរបស់យើងគឺទំនាក់ទំនងដែលកេងប្រវ័ញ្ចទំនាក់ទំនងដែលទាញយើងចេញពីព្រះជាម្ចាស់ទំនាក់ទំនងដែលគិតតែពីប្រយោជន៍ផ្ទាល់ខ្លួននៅក្នុងនោះឯងតើលោកអ្នកធ្លាប់មានមនុស្សបែបនឹងចូលទៅក្នុងជីវិតរបស់លោកអ្នកដែរអត់បើលោកអ្នកមានតើលោកអ្នកនឹងនិយាយថាម៉េច No ហាជាងគួរតែយល់អំពីការទាំងអស់នឹងឯងកុំគ្រាន់តែយ៉ាបាទបាទរហូតដើម្បីឲ្យពួកគេចាប់ផ្ដើមគេងប្រវាញ់ចេញពីជីវិតរបស់យើងទាញយើងឲ្យកាន់តែឆ្ងាយពីព្រះជាម្ចាស់បន្តិចម្ដងបន្តិចម្ដងនៅក្នុងជីវិតរបស់យើងយើងទាំងអស់គ្នាខ្ញុំជឿថាព្រះបន្ទូលនៅក្នុងគម្ពីរបានចែងថាព្រះបន្ទូលនៅក្បែរអ្នករាល់គ្នាព្រះបន្ទូលនៅក្នុងមាត់របស់អ្នករាល់គ្នាលោកអ្នកទាំងអស់គ្នាពេលដែលយើងជឿព្រះអង្គមានព្រះបន្ទូលរបស់ព្រះនៅក្នុងជីវិតរបស់លោកអ្នករាល់គ្នាលោកអ្នកដឹងថាអ្វីដែលត្រឹមត្រូវដើម្បីធ្វើនិងអ្វីដែលមិនត្រូវដើម្បីធ្វើពីព្រោះព្រះជាម្ចាស់បានធ្វើឲ្យមនសិការរបស់លោកអ្នកចាប់ផ្ដើមមានជីវិតរស់ឡើងវិញពេលនោះយើងដឹងប្រកាសថាធ្វើត្រូវស្អីដែលត្រូវធ្វើនិងស្អីដែលមិនត្រូវធ្វើនៅក្នុងជីវិតរបស់យើងបើសិនណាជាយើងមិនប្រយ័ត្នទេយើងនឹងចាប់ផ្ដើមរងនៅឥទ្ធិពលបែបនោះនៅក្នុងជីវិតរបស់យើងហើយវានឹងធ្វើឲ្យយើងចាប់ផ្ដើមទាញយើងចេញឆ្ងាយពីព្រះជាម្ចាស់បន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងធ្វើឲ្យយើងទៅបែរជាទៅរស់តាមរបៀបលោកីយ៍នៅក្នុងគម្ពីរបានចែងថាយើងមិនអាចជិះទូកពីរបានទេហេតុអីបានជាមនុស្សមិនអាចជិះទូកពីរបានពីព្រោះគេនឹងធ្លាក់ទឹកនៅពេលដែលទូកចេញដំណើរទៅពីព្រោះទូកទាំងពីរមានទិសដៅខុសគ្នាមនុស្សម្នាក់មិនអាចបំរើច ਵਾਈ ពីរបានទេពីព្រោះច ਵਾਈ គេនឹងសរសើរមួយហើយគេនឹងស្អប់មួយបើលោកអ្នកចាប់ផ្ដើមបំរើព្រះផងបំរើលោកីផងលោកអ្នកប្រកាសជាស្អប់ព្រះហើយទៅបំរើលោកីអាមែនពីព្រោះហេតុអីបានជាលោកអ្នកស្អប់ព្រះទៅបំរើលោកីពីព្រោះលោកអ្នកកំពុងតែរស់នៅលើលោកីដូច្នេះលោកីអាចតាក់ទាញលោកអ្នកឲ្យចេញពីព្រះជាម្ចាស់ហើយទៅបំរើតាមចិត្តគំនិតរបស់លោកីដូច្នេះយើងគួរតែប្រយ័ត្នការទាំងអស់ហ្នឹងឯងគួរតែគិតពីទំនាក់ទំនងដែលត្រឹមត្រូវដែលយើងមាននៅក្នុងនោះឯងបើសិនណាជាលោកអ្នកចាប់ផ្ដើមជួបប្រទះនឹងទំនាក់ទំនងបែបនោះឯងចំណាយពេលអធិដ្ឋានទៅផងសូមឲ្យព្រះបានជួយអ្នកឲ្យផ្ដល់ប្រាជ្ញាដល់លោកអ្នកទាំងគ្នាដើម្បីឲ្យលោកអ្នកអាចដឹងថាស្អីដែលលោកអ្នកត្រូវធ្វើនិងស្អីដែលលោកអ្នកមិនត្រូវធ្វើដើម្បីឲ្យដឹងថាតើលោកអ្នកត្រូវធ្វើយ៉ាងណាជាមួយនឹងទំនាក់ទំនងដែលជះឥទ្ធិពលអវិជ្ជមានដល់លោកអ្នកទាំងគ្នាត្រូវហ៊ានប្រាប់ពួកគេពីអារម្មណ៍របស់លោកអ្នកផ្ទាល់លោកអ្នកមានអារម្មណ៍ថាខ្ញុំមានអារម្មណ៍ថាអ្នកកំពុងតែចញ្ជក់ចេញពីខ្ញុំផ្ទាល់អ្នកកំពុងតែយកប្រយោជន៍ចេញពីខ្ញុំផ្ទាល់ដូច្នេះគួរតែប្រាប់ពួកគេអំពីការទាំងអស់នោះឯងឬក៏ជួយពួកគេឲ្យពួកគេយល់ថាតើពួកគេត្រូវធ្វើយ៉ាងម៉េចដើម្បីផ្លាស់ប្ដូរជីវិតរបស់ពួកគេឲ្យត្រឹមត្រូវនៅក្នុងជីវិតរបស់ពួកគេពីព្រោះនោះគឺជារបៀបមួយដែលយើងអាចជួយពីគេឬក៏ចំណាយពេលកាន់តែតិចជាមួយពួកគេផ្ទាល់កុំចំណាយពេលច្រើនជាមួយពួកគេផ្ទាល់ពីព្រោះយើងដឹងប្រកបនៅក្នុងសភៅ1កូរិនថូសជំពូកទី15ខទី33បានចែងច្បាស់ថាការសេពគប់ជាមួយនឹងការអាក្រក់វានឹងខូចទម្លាប់ល្អរបស់យើង
ម្ដងអូខេមិនអីទេខ្ញុំនៅឈររឹងមាំបានពីរដងដូចរៀងតុនបន្តិចបីដងរៀងតុនបន្តិចឥទ្ធិពលនោះអាចជះមកលើជីវិតរបស់យើងផ្ទាល់យើងមើលនៅក្នុងព្រះគម្ពីរនិយាយអំពីស្ដេចមួយអង្គដែលឈ្មោះរូបោមស្ដេចនោះគឺជាកូនរបស់ព្រះបាទសាឡូមោនហើយពេលដែលលើកឡើងគ្រងរាជមានក្រុមប្រឹក្សាពីរដែលនៅក្នុងនឹងក្រុមប្រឹក្សាមួយដែលមកពីព្រះបាទសាឡូមោនដែលស្ដេចរូបោមគ្មានទំនាក់ទំនងជាមួយទេតែក្រុមប្រឹក្សាមួយទៀតដែលផ្ដាល់នោះគឺមកពីមិត្តភក្តិរបស់គាត់ផ្ទាល់ជំនន់ជាមួយគាត់គឺជាកូនជាមិត្តភក្តិជាមួយគ្នាពេលមួយប្រជារាស្ត្រចាប់ផ្ដើមបះបោជាមួយរោបោដោយសារតែសម្ពាធដែលសាឡូមោនបានដាក់នៅលើជីវិតរបស់គេការទារពន្ធច្រើនគៀបសង្កត់ទៅលើជីវិតរបស់ពួកគេហើយនៅពេលនោះប្រជាជនច្រើនរួមគ្នាទៅជួបនឹងស្ដេចរោបោហើយថាព្រះអង្គហើយសូមដកបន្ទុកនេះចេញពីយើងទៅដើម្បីឲ្យយើងអាចបម្រើព្រះអង្គអស់មួយជីវិតរោបោក៏ចាប់ផ្ដើមថាអត់អីទេ3ថ្ងៃក្រោយខ្ញុំនឹងប្រាប់អ្នករកគ្នា3ថ្ងៃក្រោយដែលពេលដែលក្នុងអំឡុងពេលនោះរោបោបានទៅជួបនឹងប្រឹក្សាដែលសល់ពីព្រះបាទសាឡូមោនហើយពេលដែលទៅជួបក្រុមប្រឹក្សានោះប្រាប់ថាព្រះអង្គគ្មានប្រាជ្ញាដូចបិតារបស់ព្រះអង្គទេហើយក៏គ្មានអំណាចដូចបិតារបស់ព្រះអង្គដែរដូច្នេះបើព្រះអង្គបន្ធូរបន្ថយពន្ធបន្ធូរបន្ថយបន្ទុកនៅលើជីវិតគេនឹងបម្រើព្រះអង្គអស់មួយជីវិតប៉ុន្តែដោយរូបោមអត់មានទំនាក់ទំនងល្អជាមួយអ្នកនោះគេក៏ទៅជួបនឹងមិត្តភក្តិរបស់គេដែលលេងជាមួយគ្នាដែលមានទំនាក់ទំនងល្អមិត្តភក្តិទាំងអស់គេចាប់ផ្ដើមនិយាយថាស្ដេចមួយទាំងមូលអ្ហ៎អ្នកឯងមានអំណាចនៅក្នុងដៃឥឡូវអ្នកឯងជាស្ដេចហើយមិនក៏ចាំបាច់គិតពីព្រះបិតាត្រូវដឹងថាព្រះបិតារបស់ព្រះអង្គប៉ិនកូនដៃព្រះអង្គប៉ិនមេដៃព្រះអង្គអស្ចារ្យណាស់ណាព្រះអង្គជាឆ្លាតឆ្លាតជាងបិតាទៀតកូនតែងតែឆ្លាតជាងឪហើយគេចាប់ដើមលើកដំកើងសាលបូរោបោមរោបោមថាអើអញ្ចឹងមែនណាណាបើបិតាអញប៉ិនកូនដៃអញប៉ិនមេដៃ3ថ្ងៃក្រោយពួកគេមកជួបរោបោមរោបោមប្រាប់ថាម៉េចបិតាខ្ញុំប៉ិនកូនដៃខ្ញុំប៉ិនមេដៃទាំងខ្លួនឯងអត់មានឥទ្ធិពលនៅលើជីវិតរបស់មនុស្សទាំងអស់ពេលនោះបជារាថាម៉េចអោពូពងរបស់អេសាយអើយកូនរបស់ដាវីតអើយចូលមើលថែរក្សាខ្លួនឯងទៅខ្ញុំគ្មានតាក់តងអីជាមួយពុជពងរបស់អេសាយទេពួកគេត្រូវមើលថែខ្លួនឯងគេបំបែក10កុលសម្ព័ន្ធចេញទៅនៅសល់កុលសម្ព័ន្ធ2គត់ដែលនៅជាមួយគឺសកលសម្ព័ន្ធយូដានិងម៉ាណាសេតាមព្រះហឫទ័យមេត្តារបស់ព្រះជាម្ចាស់សម្រាប់ពួកគេពូជពងរបស់ដាវីតណាដូច្នេះឥទ្ធិពលទំនាក់ទំនងដែលទំនាក់ទំនងវានឹងនាំមកឥទ្ធិពលវិជ្ជមានឬអវិជ្ជមាននៅក្នុងជីវិតរបស់យើងយើងគួរតែយល់ថាតើយើងអាចជ្រើសរើសបាននៅក្នុងជីវិតរបស់យើង
ព្រះជាម្ចាស់បានដាក់នៅការសម្រេចចិត្តនៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងអាចជ្រើសរើសនៅក្នុងជីវិតរបស់យើងកុំគ្រាន់តែនិយាយថាបាទអូខេបាទត្រូវយល់ពីការទាំងអស់នឹងឯងចេះសម្រេចចិត្តចេះជ្រើសរើសដល់ខ្លួនឯងផ្ទាល់នៅក្នុងជីវិតរបស់យើងផ្ទាល់ត្រូវដឹងថាយើងទាំងគ្នាជាប្រជារាស្ត្រដ៏វិសុទ្ធរបស់ព្រះយើងមិនអាចរស់តាមរបៀបលោកីយ៍បានទេយើងមិនអាចរស់តាមរបៀបមនុស្សធម្មតាបានទេអ្នកទាំងអស់គ្នាជាប្រជារាស្ត្រដ៏វិសុទ្ធរបស់ព្រះអ្នកគួរតែរស់ជាប្រជារាស្ត្រដ៏វិសុទ្ធរបស់ព្រះអង្គឥឡូវនឹងលោកអ្នកទាំងគ្នាស្អែកខណ្ឌស្អែកលោកអ្នកទៅស្រុកតើលោកអ្នករស់ជាប្រជារាស្ត្រដ៏វិសុទ្ធរបស់ព្រះឬក៏រស់មិនមែនជាប្រជារាស្ត្រដ៏វិសុទ្ធរបស់អ្នកព្រះលោកអ្នកត្រូវដឹងថាការសម្រេចចិត្តរបស់លោកអ្នកនៅថ្ងៃនេះវាប៉ះពាល់ទៅដល់អនាគតរបស់លោកអ្នកផ្ទាល់រាល់គ្នាជម្រើសរបស់លោកអ្នកនៅថ្ងៃនេះវានឹងផ្ដល់ផលនៅថ្ងៃអនាគតសម្រាប់លោកអ្នកទាំងអស់គ្នាបើលោកអ្នកជ្រើសរើសមិនល្អលោកអ្នកនឹងទទួលផលមិនល្អនៅក្នុងជីវិតរបស់លោកអ្នករាល់គ្នាតើលោកអ្នកនឹងធ្វើជាមេឃដែលអត់មានផ្លែឬយ៉ាងម៉េចធ្វើជាមេឃដែលក្រិនឬយ៉ាងម៉េចដើម្បីផ្ដល់ផលទៅក្នុងព្រះរាជាណាចក្ររបស់ព្រះជាម្ចាស់ដូច្នេះគួរតែធ្វើជាមេឃដែលល្អសម្រាប់ព្រះរាជាណាចក្ររបស់ព្រះផលនៅនៃអនាគតវាផ្អែកទៅលើជំរឿសរបស់លោកអ្នកនៅថ្ងៃនេះអ្នកនឹងទទួលអនាគតល្អបើអ្នកចូលទៅកាន់ចិត្តព្រះជាម្ចាស់ពីព្រោះពេលដែលយើងចូលទៅកាន់ចិត្តព្រះអង្គយើងនឹងឃើញអំពីអនាគតដែលល្អព្រោះក្នុងគម្ពីរបានចែងថាព្រះជាម្ចាស់មានព្រះបន្ទូលថាយើងមានអនាគតល្អសម្រាប់អ្នករាល់គ្នាគឺមិនត្រូវឲ្យលោកអ្នកវិនាសវេទនានោះឡើយនោះគឺជាអ្វីដែលជាព្រះបន្ទូលរបស់ព្រះនៅក្នុងជីវិតរបស់យើងផ្ទាល់ព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះបន្ទូលនៃសេចក្តីពិតផ្ទៃមេឃផែនដីរលាយតែព្រះបន្ទូលរបស់ព្រះនៅតែគង់វង្សអស់កលជានិច្ចអាមែនថ្ងៃនេះលោកអ្នកអាចជ្រើសរើសបាននៅក្នុងជីវិតរបស់លោកអ្នកខ្ញុំក្រន្តតែលើកទឹកចិត្តលោកអ្នកទាំងអស់គ្នាគួរយល់ពីព្រះបន្ទូលរបស់ព្រះអង្គហើយជ្រើសរើសដោយខ្លួនឯងសម្រាប់ការទាំងអស់នោះឯងព្រះជាម្ចាស់នឹងចាំជួយលោកអ្នកទាំងអស់គ្នានៅជួបគ្រប់ទាំងជម្រើសរបស់លោកអ្នកទាំងអស់គ្នាប៉ុន្តែការជ្រើសរើសព្រះអង្គនឹងមិនអាចសម្រេចសម្រាប់លោកអ្នកបាននោះទេគឺអាស្រ័យទៅលោកអ្នកទាំងអស់គ្នាគួរតែដឹងប្រកបថាអ្វីដែលគាត់ផាតីរបស់ព្រះអង្គខ្ញុំគួរតែជ្រើសរើសអ្វីដែលមិនគាត់ផាតីរបស់ព្រះអង្គខ្ញុំមិនគួរជ្រើសរើសទេទោះបីជាយើងមើលទៅឃើញផលល្អឥឡូវនឹងក៏ដោយប៉ុន្តែទៅថ្ងៃអនាគតវានឹងមិនមានផលល្អសម្រាប់យើងនោះទេដូច្នេះយើងគួរតែជ្រើសរើសតាមបំណងផាតីរបស់ព្រះអង្គជួនកាលយើងមើលជួនកាលយើងគិតមើលជនជាតិអ៊ីស្រាអែលដែលធ្វើដំណើរនៅវាលរហោស្ថានកន្លែងដែលវាលរហោស្ថានគឺសំដៅទៅលើអីគ្មានអីទាំងអស់គ្មានទឹកគ្មានអាហារគ្មានអីទាំងអស់នៅវាលរហោស្ថានជនជាតិអ៊ីស្រាអែលដើរ40ឆ្នាំនៅក្នុងវាលរហោស្ថានប៉ុន្តែនៅក្នុងកាពីបានចែងថាម៉េចទោះបីគេដើរ40ឆ្នាំខោអាវរបស់គេមិនរិចរិលគេមានទឹកទទួលទានគេមានអាហារដែលមកពីឋានសួគ៌ដូច្នេះគេដើរនៅក្នុងវាលរហោស្ថានសុខចិត្តដើរនៅក្នុងវាលរហោស្ថានជាមួយព្រះជាម្ចាស់អាមែនសុខចិត្តដើរជាមួយព្រះជាម្ចាស់ក្នុងវាលរហោស្ថានព្រះអង្គនឹងមិនឲ្យលោកអ្នក
ស្លាប់នោះឡើយអាមែនលោកអ្នកនឹងឃើញការអស្ចារ្យរបស់ព្រះនៅក្នុងជីវិតរបស់លោកអ្នកសូមលោកអ្នកទាំងអស់គ្នាឈរងើបឈរឡើងយើងចង់ផ្ដល់ឱកាសដល់លោកអ្នកទាំងអស់គ្នាដែលអត់ទាន់ជឿព្រះអង្គលោកអ្នកមានឱកាសតែម្ដងសម្រាប់ជីវិតរបស់លោកអ្នកគឺជ្រើសរើសជឿព្រះអង្គដើម្បីឲ្យព្រះអង្គជាអ្នកដែលគ្រប់គ្រងនៅលើជីវិតរបស់លោកអ្នកផ្ទាល់យើងដឹងហើយថាពេលដែលយើងជ្រើសរើសយកទទួលព្រះអង្គព្រះអង្គជាអ្នកដែលដឹកនាំអនាគតរបស់យើងអាមែនមិនមែនយើងទេដែលប្រឹងទៅរកអនាគតដល់ខ្លួនឯងគឺព្រះនឹងជួយដឹកនាំយើងទៅថ្ងៃអនាគតដូច្នេះថ្ងៃនេះខ្ញុំលើកទឹកចិត្តលោកអ្នកទាំងអស់គ្នាដែលទើបនឹងមកថ្មីទទួលព្រះអង្គនៅថ្ងៃនេះសូមលោកអ្នកអធិដ្ឋានតាមខ្ញុំថ្ងៃនេះអព្រះយេស៊ូវគ្រីស្ទថ្ងៃនេះទូលបង្គំសូមថ្វាយជីវិតទាំងរូបកាយនិងព្រលឹងវិញ្ញាណទៅដល់ព្រះអង្គសូមព្រះអង្គដែលជាព្រះបានគង់ធ្វើជាព្រះអង្គម្ចាស់និងជាព្រះសង្គ្រោះលើជីវិតទូលបង្គំទូលបង្គំបដញ្ញាចិត្តថានឹងរស់សម្រាប់ព្រះអង្គអស់មួយជីវិតគុណសូមថ្វាយដោយនៅក្នុងព្រះនាមព្រះម្ចាស់យេស៊ូវគ្រីស្ទអាមែនជាចុងក្រោយបើលោកអ្នកមានត្រូវការសេចក្តីអធិដ្ឋានសម្រាប់បញ្ហាផ្សេងៗសូមឡើងមកមុខយើងមានអ្នកដឹកនាំហើយបើលោកអ្នកដែលមកថ្មីហើយចង់ថ្វាយខ្លួនដល់ព្រះជាម្ចាស់សូមអញ្ជើញឡើងមកហើយបងប្អូនរបស់យើងនឹងនាំអ្នកទាំងអស់គ្នាថ្វាយទៅដល់ព្រះអង្គផ្ទាល់ប៉ុន្តែបើលោកអ្នកអត់មានស្អីត្រូវការអធិដ្ឋានទេសូមព្រះអង្គប្រទានពរលោកអ្នកសូមឲ្យរដូវភ្ជុំនេះពោពេញទៅដោយសេចក្តីសុខសាន្តសម្រាប់លោកអ្នកទាំងអស់គ្នាសូមព្រះប្រទានពរ